ថ្មីនេះមានការចាប់អារម្មណ៍ខ្លាំងទៅនឹងព្រឹត្តិការណ៍ដាក់បង្ហាញសភាវុធយោធាទំនើបក្នុងពិធីរំលឹកខួបលើកទី5នៃការបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទបង្ហាញពីការរីកចម្រើនខ្លាំងទៅលើវិស័យការពារជាតិរបស់កម្ពុជាត្រឹមរយៈពេលប្រមាណឆ្នាំចុងក្រោយនេះជាមួយនឹងយុទ្ធភ័ណ្ឌទំនើបជាច្រើនដែលបង្ហាញជាសាធារណៈពិភពលោកពិតជាមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងនៅវត្តមានប្រព័ន្ធបាញ់គ្រាប់រ៉ុកែតរយៈចម្ងាយឆ្ងាយដ៏ទំនើបមួយប្រភេទគេស្គាល់ថា PHL-03 ដែលផលិតនៅប្រទេសចិន PHL-03 គឺជាប្រព័ន្ធបាញ់គ្រាប់រ៉ុកែតច្រើនក្នុងពេលតែមួយគេហៅថា Multiple Launch Rocket System ឬ MLRS ជាយុទ្ធភ័ណ្ឌសម្រាប់វិស័យការពារជាតិដ៏ទំនើបរបស់សាធារណរដ្ឋប្រជាមានិតចិនបំពាក់បច្ចេកវិទ្យាទំនើបនៅអំឡុងទសវត្សរ៍ឆ្នាំ 2000 រដ្ឋាភិបាលទីក្រុងប៉េកាំងបានចាប់ផ្ដើមអភិវឌ្ឍប្រព័ន្ធបាញ់គ្រាប់រ៉ុកែត PHL-03 ដើម្បីជំនួសប្រព័ន្ធបាញ់គ្រាប់ជំនាន់ចាស់ PHL-16 ដោយនៅអំឡុងឆ្នាំ 2004 PHL-03 ត្រូវបានកងទ័ពប្រជាជននៃសាធារណរដ្ឋប្រជាមានិតចិនដាក់បង្ហាញជាផ្លូវការក្នុងព្យុះយាត្រាយោធាដ៏ធំមួយនិងបានដាក់បញ្ចូលប្រើប្រាស់ជាផ្លូវការក្នុងវិស័យការពារជាតិរបស់ប្រទេសមហាអំណាចមួយនេះចាប់ពីពេលនោះមក PHL-03 ត្រូវចាត់ទុកជាប្រព័ន្ធបាញ់គ្រាប់រ៉ុកែតដ៏ខ្លាំងមួយលើផែនដីព្រោះវាបានបំពាក់នូវបច្ចេកវិទ្យាចុងក្រោយសម្រាប់ចូលរួមក្នុងសង្គ្រាមប្រឆាំងសត្រូវទាំងដែនគោកនិងដែនទឹកប្រព័ន្ធបាញ់គ្រាប់រ៉ុកែតរបស់ចិនប្រភេទនេះគឺប្រតិបត្តិការជាមួយរថយន្តសណ្ដោងធុនធ្ងន់មានបំពង់បាញ់គ្រាប់រ៉ុកែតសរុប12បំពង់ដែលមានសមត្ថភាពអាចបាញ់ម្ដងដល់ទៅ12គ្រាប់ខណៈគ្រាប់រ៉ុកែតគឺជាគ្រាប់ប្រភេទស្តង់ដារទម្ងន់800គីឡូក្រាមនិងក្បាលគ្រាប់ទម្ងន់280គីឡូក្រាមគួរឲ្យភ្ញាក់ផ្អើលខ្លាំងប្រព័ន្ធបាញ់គ្រាប់រ៉ុកែត PHL-03 មួយនេះគឺអាចប្រើប្រាស់ជាមួយក្បាលគ្រាប់ច្រើនប្រភេទមានដូចជាក្បាលគ្រាប់ស្តង់ដារមានកម្រិតបំផ្ទុះខ្លាំងហៅថា High Explosive Fragmentation ក្បាលគ្រាប់ផ្ទុះដោយឥន្ធនៈសម្រាប់បំផ្ទុះក្នុងបរិយាកាសFull Air Explosive ក្បាលគ្រាប់បំពាក់គ្រាប់បែកចង្កោម Cluster Warhead ក៏ដូចជាក្បាលគ្រាប់ប្រឆាំងពីសដៃទៀតផងសម្រាប់ប្រព័ន្ធបាញ់ក្បាលគ្រាប់បំពាក់គ្រាប់បែកចង្កោមរបស់ PHL-03 គឺជាប្រព័ន្ធបាញ់គោលដៅដោយស្វ័យប្រវត្តិប្រឆាំងរថក្រោះមានសមត្ថភាពបាញ់គ្រាប់ដណ្ដប់គោលដៅសរុប67ហិកតាក្នុងការបាញ់មួយលើកខណៈប្រព័ន្ធផ្សេងទៀតគឺសម្រាប់ប្រើប្រឆាំងលេនដ្ឋាននិងបាញ់កំទេចនាវាចម្បាំងរ៉ុកែតរបស់វាមានប្រវែងសរុប12ម៉ែត្ររីឯក្បាលគ្រាប់គឺមានប្រវែង300មីលីម៉ែត្រឬ12អ៊ីងអាចបាញ់ក្នុងរយៈចម្ងាយចន្លោះ70ទៅ130គីឡូម៉ែត្រហើយបើយោងតាមគេហទំព័រ Army Recognition អះអាងកាលពីពេលថ្មីនេះបើទោះជាតម្លៃសរុបរបស់ប្រព័ន្ធបាញ់គ្រាប់រ៉ុកែតដ៏ខ្លាំងមួយនេះមិនត្រូវបានគេបង្ហាញផ្លូវការក៏ពិតមែនប៉ុន្តែសម្រាប់តម្លៃគ្រាប់រ៉ុកែតរបស់វាគឺដល់ទៅជិត$120,000ក្នុងមួយគ្រាប់បច្ចុប្បន្នប្រព័ន្ធបាញ់គ្រាប់រ៉ុកែតរយៈចម្ងាយឆ្ងាយរបស់ចិនមួយនេះគឺមានវត្តមានក្នុងប្រទេសចំនួន4លើផែនដីមានប្រទេសចិនដែលជាអ្នកផលិតនិងលក់ទៅឲ្យប្រទេសម៉ូរ៉ូកូនិងប្រទេសអេត្យូពីខណៈប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលចិនបានលក់និងជំនួយសភាវុធយោធាជាច្រើនមកកាន់ប្រទេសកម្ពុជាដោយក្នុងនោះមានប្រព័ន្ធបាញ់គ្រាប់រ៉ុកែតរយៈចម្ងាយឆ្ងាយ PHL-03 រាប់សិបគ្រឿងផងដែរក្នុងគោលដៅជួយដល់កម្ពុជាពង្រឹងវិស័យការពាររបស់ខ្លួនឲ្យកាន់តែខ្លាំងក្លាមួយកម្រិតទៀត